មនុស្សដែលខ្លាំងបំផុតគឺជាមនុស្សដែលមានយុទ្ធសាស្ត្រគេហៅថា strategy អញ្ចឹងហើយបានជាខ្ញុំចូលចិត្តរៀនជាងគេគឺ strategy ហើយនិង technique ខ្ញុំចូលចិត្តរៀនជាងគេគឺអាហ្នឹងខ្ញុំមានគ្រូម្នាក់គាត់បរៀនខាងយុទ្ធសាស្ត្រហ្នឹងយុទ្ធសាស្ត្រទីផ្សារគាត់ប្រាប់ខ្ញុំថាអ្វីដែលបងអូនចង់បានគឺបងអូនត្រូវ set វា right អញ្ចឹងថ្ងៃនេះខ្ញុំគ្រាន់តែចង់ set សាកល្បងធ្វើតេស្តសមត្ថភាពអ្នកនរអស់គ្នាធម្មតាខ្ញុំគឺជាមនុស្សដែលចូលចិត្តពី idea ចូលចិត្តពីគំនិតបើសិនបើគ្មានគំនិតខ្ញុំតែនិយាយថាអ្នកមិនអាចធ្វើអ្វីបានទាំងអស់បើសិនបើគ្មានគំនិតអញ្ចឹងមកខ្ញុំដាក់លេខ $1,000 តើអ្នកអាចរកវាបានដែរឬទេ $1,000តើកុំកាន់ channel នោះសម្អាតថ្ងៃនេះខ្ញុំមានសំណួរពិសេសសម្រាប់អ្នកនរគ្នាគឺ channel ជើងរបស់ខ្ញុំតើអ្នកមានសមត្ថភាពរកលុយ $1,000ដែរឬអត់អញ្ចឹងនេះគឺជា goal setting មានន័យថាយើងដាក់អ្វីមួយហើយយើងធ្វើវាបានអត់ទីគេហៅថា goal setting អាខ្ញុំចេះមកពីគ្រូរបស់ខ្ញុំអាគេជាគ្រូ marketing តែមកធម្មតាយើងចង់រកស៊ីយើងត្រូវរៀនជាមួយនឹងគ្រូ marketing យើងអាចទៅរៀនជាមួយនឹងគ្រូគណិតវិទ្យាឬក៏គ្រូអីទេយើងរៀនជាមួយនឹងគ្រូដែរបង្រៀនយើងពីយុទ្ធសាស្ត្រជាទូទៅខ្ញុំ compare នៅអ្វីដែលខ្ញុំប្រៀបធៀបនៅអ្វីដែលពួកគាត់និយាយជាទូទៅគឺការ set ដាក់នៅក្នុងគូក្បាលរបស់យើងឧបមាថាយើងចង់បានលុយ$1,000 $1,000 អញ្ចឹងយើងត្រូវ set វាហើយ set វាឲ្យបានច្បាស់លាស់ថាតើយើងបានវាដល់របៀបណាសំណួរសួរថាតើអ្នកនឹងធ្វើអ្វីហើយ number 1 and ទី2គឺត្រូវសួរថាធ្វើវាដោយរបៀបណាហើយទី3ត្រូវសួរថាពេលណាដែលអ្នកអាចទទួលបានលុយ$1,000ហ្នឹងឥឡូវខ្ញុំសូមចែករំលែកជាមួយនឹងអ្នកនរគ្នាអំពីការ set program ហ្នឹងសង្ឃឹមថានេះជាចំណេះដឹងខ្ញុំដឹងថាប្រហែលជាវាថ្មីសម្រាប់ការគិតនៅក្នុងប្រទេសសុខនៅក្នុងប្រទេសខ្មែរយើងព្រោះថាវាមិនសូវមានគ្រូណាដែលបង្រៀនបែបហ្នឹងទេតែនៅអាមេរិកនេះគឺសាមញ្ញបំផុតក្នុងការធ្វើរឿងបែបហ្នឹងអញ្ចឹងឆ្លើយសំណួរទី1គឺថាតើអ្នកកំពុងតែធ្វើអីហើយធម្មតាបើយើងដឹងថាយើងកំពុងតែធ្វើអីហ្នឹងគឺមានន័យថាយើងមានសតិនៅនឹងខ្លួនមានន័យថាយើងច្បាស់លាស់អំពីវាឧទាហរណ៍ថាយើងចង់រកលុយពី YouTubeតើយើងធ្វើវីដេអូអីគេវីដេអូអីគេតើយើងប្រកាសទេថាវីដេអូហ្នឹងអាចរកលុយបាន$1,000ឬ $1,000តើយើងប្រកាសអត់ថាវីដេអូហ្នឹងអាចយើងមានជំនឿជឿជាក់អត់ណាដូចជាវីដេអូ primitive វីដេអូ complain យោវីដេអូ complain វីដេអូសារព័ត៌មានឬក៏វីដេអូអីផ្សេងផ្សេងហ្នឹងសូម្បីតើវីដេអូហ្នឹងរកលុយបានអត់ហើយវីដេអូហ្នឹងបើយើងរកលុយជាមួយនឹង YouTube យើងត្រូវគិតអំពីស្របទៅនឹងច្បាប់ YouTube អត់ right ដែលមានគិតពីបញ្ហាហ្នឹងអត់សម្រាប់ខ្លួនឯងហ្នឹងអញ្ចឹងហើយកាលណាយើងច្បាស់លាស់នៅលើអ្វីដែលយើងកំពុងតែធ្វើហើយយើងប្រកាសថាវានឹងឲ្យលុយយើង$1,000តាមរយៈការធ្វើវាហ្នឹងគឺយើងធ្វើវាទៅគឺ 100% គឺជោគជ័យហើយ 100% គឺជោគជ័យអត់មានអីជារណាំងបាំងទេប៉ុន្តែបើសិនបើយើងអត់ច្បាស់លាស់អ្នកអរគុណថ្ងៃក្រោយនឹងអាចបោះបង់នៅអ្វីដែលខ្លួនឯងកំពុងតែធ្វើហ្នឹងឲ្យតែមិនច្បាស់លាស់គឺនឹងបោះបង់វាតែម្ដងនេះគឺជាចំណុចទី1គឺថា focus នៅលើអ្វីដែលយើងកំពុងតែធ្វើតើវាច្បាស់លាស់អត់ចំពោះសំណួរទី2ថាយើងធ្វើវាដោយរបៀបណាខ្ញុំឧទាហរណ៍ថាអញ្ចឹងអាយយើងមានរបរមួយយើងមានរបរមួយឬក៏យើងមាន YouTube video តើចំនួន YouTube video របស់យើងអាចនឹងឲ្យមនុស្សប្រមាណអ្នកមើលវីដេអូរបស់យើងនិយាយយើង focus លើវីដេអូរបស់យើងណាតើវីដេអូរបស់យើងផ្ដោតទៅលើអីផ្ដោតទៅលើអីតើមនុស្សប្រមាណអ្នកដែលនឹងមើលវីដេអូរបស់យើងខ្ញុំឧទាហរណ៍តាក់ទងទៅនឹងបងប្រុសម្នាក់គាត់បរៀនភាសាអង់គ្លេសគាត់ថាចំនួន view គឺអត់ទេគឺអត់ទេហ៎គឺខ្សោយមែនតើ why the question to the hand អីបានជឿquestion on why ហើយជឿជាក់អត់ចំនួនខ្ញុំជឿថាជឿជាក់អត់ថាការបង្រៀនវីដេអូតាមរយៈ YouTube ហ្នឹងអាចរកលុយបាន$1,000ជឿអត់ជឿជាក់ថាខ្លួនឯងធ្វើអាហ្នឹងអត់ហើយតើខ្វះចំណុចអីភាសាអង់គ្លេសការបង្រៀនរបស់យើងតើ
មនុស្សណាដែលជា target របស់យើងមនុស្សកម្រិតណាតែមួយទៅហៅថាដូចជាមានជប៉ុនជប៉ុនអត់ប្រើភាសាអង់គ្លេសទេអញ្ចឹងគឺជា target របស់យើងហើយបើខ្ញុំឧទាហរណ៍ជប៉ុនព្រោះទីផ្សារវាឲ្យពាណិជ្ជកម្មថ្លៃបារាំងហើយយើងអាចមកអាមេរិកបានពួកគេជានិយាយភាសាអង់គ្លេសអីអញ្ចឹងទៅប្រទេសណាដែលអត់និយាយភាសាអង់គ្លេសភាសាណាស៊ីព្រុយណេឥណ្ឌូនេស៊ីអេអូនឹងគឺត្រូវការភាសាអង់គ្លេសតើកម្រិតរបស់យើងសំនឹងបង្រៀន international អត់ហើយតើបើយើងបង្រៀនតើអ្វីជាផលប្រយោជន៍ណាត្រូវគិតអំពី benefit អង់គ្លេសហៅថា benefit ហើយនឹង solving problemមានន័យថាដោះស្រាយបញ្ហាអញ្ចឹងមនុស្សប្រមាណអ្នកដែលមានបញ្ហាមានដឹងថាមនុស្សប្រមាណអ្នកមានបញ្ហាភាសាអង់គ្លេសហ្នឹងមនុស្សប្រមាណអ្នកហើយមួយទៀតប្រហែលជាម្ចាស់ account គាត់គិតតែរឿងធ្វើម៉េចឲ្យបានលុយពី YouTube wrong way កាលណាយើងតើយើងអាច develop ខ្លួនឯងទៅជាអ្នកនិពន្ធសៀវភៅបានអត់ជាភាសាអង់គ្លេស develop ខ្លួនឯងទៅជាអ្នកគេថា editor សម្រាប់សារព័ត៌មានបានអត់ okay កម្រិតសារព័ត៌មានសារព័ត៌មានដែលគេចុះផ្សាយធម្មតាមួយទៀតតើអាច develop ខ្លួនឯងជាអ្នកចេះភាសាអង់គ្លេសទៅជាអ្នកហៅថាតាមរយៈតាមស្ថានីយ៍ទូរទស្សន៍ណាគឺយើងជាអ្នកបកប្រែគឺយើងជាអ្នករៀបចំឯកសារអីចឹង right អាច develop ខ្លួនឯងទៅបែបហ្នឹងបានតើមានក្តីសម័យខ្លួនឯងអាចទៅជាម្ចាស់ស្ថានីយ៍វិទ្យុឯណាមួយនិយាយភាសាអង់គ្លេសដើម្បីផ្សព្វផ្សាយពាណិជ្ជកម្មដែរអត់ right អាការដែល YouTube នេះហើយដែលបង្រៀនអ្នកបង្រៀនអ្នកឲ្យយល់អំពីអតិថិជនដែលមកមើលវីដេអូរបស់អ្នកតើមនុស្សកម្រិតណាអាហ្នឹងគេហៅថា focus ទៅលើគោលដៅ direct មិនមែនគោលដៅរបស់យើងបើយើងអត់ផ្ដោតលើអាហ្នឹងទេយើងអត់ស្វែងយល់អំពីតើតើអ្នកណានឹងមើលវីដេអូរបស់យើងទេងាយនឹងបរាជ័យងាយនឹងអស់សង្ឃឹមណាស់ចាំមើលដល់បើសិនជាថ្ងៃក្រោយ channel របស់គាត់នឹងគ្រប់ចំនួនម៉ោងគ្រប់ចំនួន subscriber ហើយ YouTube បើកអរលុយក៏គាត់នៅតែអស់សង្ឃឹមដែរព្រោះហេតុអីលុយបានតិចលុយបានតិចខ្ញុំជឿជាក់ថាអញ្ចឹងណាអញ្ចឹងយើង develop យ៉ាងម៉េចតើយើងធ្វើយ៉ាងម៉េចដើម្បីទាញគេឲ្យចូលមកមើល YouTube របស់យើងតែនេះគឺត្រូវតែសេចុះក្រោមតែសេខ្លួនឯងអភិវឌ្ឍខ្លួនឯងឯងត្រង់ចំណុចហ្នឹងណានេះជាឧទាហរណ៍ចំណុចទី2គឺយើងសម្ដៅទៅលើ target មានន័យថាជាគោលដៅជាទិសដៅរបស់យើងតើនរណាជាអតិថិជនរបស់យើងអញ្ចឹងដើម្បីឲ្យគេហៅថា rank up YouTube video របស់យើងខ្ញុំឲ្យអ្នកនរគ្នាពិចារណាបង្កើតណាបង្កើតនៅ social media 5ទី1 YouTube ទី2 Facebook pageFacebook group whatever Instagram right Snapchat ហើយនឹង Twitter okay ប្រាំ social media នេះគឺសំខាន់ណាស់ព្រោះមនុស្សប្រើច្រើនគឺយើងអាចទាញមនុស្សចូលមកកាន់ YouTube របស់យើងឲ្យគេស្គាល់យើងច្រើនណាធ្វើរបៀបណាដូចត្រាតែយើងធ្វើវាគ្មានពេលណាដែលយើងឈប់ទេយើងចង់ធ្វើ ordinary ធ្វើសំដាយយើងធ្វើទៅធម្មតាលទ្ធផលដែលអ្នកទទួលបានគឺធម្មតាដូចសប្តាហ៍ថ្ងៃហ្នឹងឯងណាហើយមនុស្សខ្លាំងខ្លាំងទាំងអស់ leader អ្នកដែលឆ្នើមឆ្នើមទាំងអស់គេហៅថា entrepreneur no they work so hard many tabok គឺគេពេញចិត្តនឹងធ្វើការងារហ្នឹងគេនាំជីវិតគេ pop up ហើយយើងព្យាយាមធ្វើណាឥឡូវចូលដល់សំណួរទី3ខ្ញុំឆ្លើយសំណួរចុងក្រោយគឺថាតើពេលណាដែលយើងអាចachieve now away achieve នោះមានន័យថាទទួលបាននៅ away ដែលយើងប្រាថ្នាឧទាហរណ៍ថាយើងចង់បានលុយពី YouTube តើយើងត្រូវមានប្រមាណវីដេអូហើយយើងត្រូវមានចំនួន subscriber ប្រមាណចំនួនម៉ោងប្រមាណហើយ YouTube ឲ្យ 1,000 subscribe ហើយនឹង 4,000 ម៉ោង watch មានន័យថាមានអ្នកមើលជាគ្រប់ចំនួន 4,000 ម៉ោងអញ្ចឹងសួរថាយើងធ្វើវាបានអត់នេះគេដាក់គោលដៅឲ្យយើងធ្វើសម្រាប់ចិត្តណាអញ្ចឹងជាបកពិសោធន៍របស់ខ្ញុំគឺថាធ្វើម៉េចឲ្យបាន250វីដេអូជាបកពិសោធន៍របស់ខ្ញុំនៅលើ YouTube អត់ហើយបងខ្ញុំឲ្យ target ខ្ពស់ម៉េចខ្ញុំឲ្យថាធ្វើម៉េចឲ្យបាន200
កុំខ្វល់អីទាំងអស់ធ្វើវីដេអូឲ្យបានល្អហើយផុសវាសរសេរ description សរសេរចំណងជើងដាក់តាមណែដាក់ tag ឲ្យបានល្អធ្វើឲ្យបានល្អបំផុតហើយខ្ញុំមានបង្រៀនទាំងអស់នៅក្នុង channel របស់ខ្ញុំគ្រាន់តែទៅ channel របស់ខ្ញុំរកមើលវីដេអូទៅគឺភាគច្រើនគឺនៅក្នុងវីដេអូរបស់ខ្ញុំទាំងអស់ខ្ញុំ guarantee ឲ្យអញ្ចឹងយើង design ឲ្យយើងផុសឲ្យបាន250វីដេអូរៀបចំស្អាតអស់ហើយខ្ញុំជឿជាក់ថា 100% YouTube នឹង approve អ្នកទាំងអ្នកជាមិនខានខ្ញុំជឿជាក់នៅក្នុងបទពិសោធន៍របស់ខ្ញុំដែលខ្ញុំមានទាំងអស់នេះហើយដែលធ្វើឲ្យយើងអាចបានលុយ1000ដុល្លារហេហើយ1000 dollars អញ្ចឹងខ្ញុំសរុបមកវិញថាធ្វើម៉េចឲ្យបានលុយ1000ដុល្លារតើអ្នកជឿជាក់ទេថាអ្នកអាចរកលុយបាន1000ដុល្លារចឹងទី1គឺយើងត្រូវដឹងថាអ្វីដែលយើងកំពុងតែធ្វើប្រភេទវីដេអូហ្នឹងគឺស្របជាមួយនឹងច្បាប់ YouTube អត់ជា number 1យើងចង់រកលុយជាមួយ YouTube ហើយបន្តមកទៀត how មានន័យថាតើយើងធ្វើវីដេអូអស់ហ្នឹងដោយរបៀបណាយើងរៀបចំអីខ្លះអេ target របស់យើង target របស់យើងមានន័យថារោមនុស្សណាដែលមើលវីដេអូរបស់យើងមួយហ្នឹងវីដេអូរបស់យើងជាលក្ខណៈ general គឺងាយមែនតើណាប៉ុន្តែបើវីដេអូរបស់យើង specialist ឧមាថាដូចបរិញ្ញាបត្រភាសាអង់គ្លេសគឺ spec គឺមានន័យថារួមតូចហើយអញ្ចឹង target របស់យើងតិចវាខុសពី primitive we call be funny video we call be vlog we call be magic show we call ពួកហ្នឹងគឺ general អញ្ចឹងងាយនឹងមនុស្សមើលច្រើនណាគេថាយើង specialistវារៀងប្របាក់បន្តិចបើតែបើយើងពេញចិត្តធ្វើវាប៊ឹមហើយព្រោះមនុស្សណាក៏ចង់ចេះចង់ដឹងដែរហើយទី3គឺថាពេលណាពេលណាពេលដែលយើងឧបមាថាយើងថតតែកាមេរ៉ានេះមួយឯងធ្វើមិនទាន់ទាំងបានកញ្ចក់ lens មិនទាន់បានអីផងយកទៅលក់មិនកាត់មានតែទិញអញ្ចឹងតើតែកាមេរ៉ាហ្នឹងគឺត្រូវធ្វើឲ្យហើយស្អាត design ស្អាតហើយគេទិញហើយអញ្ចឹង YouTube វាមានកម្រិតវាកាលណាយើងផុសមកវីដេអូ2វីដេអូគេមាន YouTube វារ៉េងឯង YouTube វារ៉េងអស់ហីអញ្ចឹងជាបបិសុទ្ធរបស់ខ្ញុំគឺ250វីដេអូខ្ញុំនិយាយដែរគឺថា250វីដេអូអូខេនេះគឺជាការសង្ខេបនៅគំនិតនៃការថាធ្វើម៉េចបាន1000ដុល្លារតើអ្នកអាចធ្វើបានដែរឬទេហេបើមានសំណួរអីតកតងទៅនឹង idea ពីច្រើនគឺគំនិតណាខ្ញុំនិយាយcomment ខាងក្រោម Hi បាទតន subscribe subscribe channel របស់ខ្ញុំបាទជួបគ្នាឱកាសក្រោយសុខសប្បាយទាំងគ្នា bye